ប្រិមត្តរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាអាដាមមុតខៀវតំណាងអាដាមហ៊ុនម៉ាណិតបានអញ្ជើញអបអរសាទរខួបអនុស្សាវរីយ៍លើកទី39ចាននៅថ្ងៃបង្កើតរណសិរ្ស2ធ្នូ1578ពីធ្នូ2017នៅក្នុងស្រុកចំការលើនៅក្នុងស្នាក់ការគណៈបកប្រជាជនស្រុកចំការលើខេត្តកំពង់ចាមនាព្រឹកថ្ងៃទី2ខែធ្នូឆ្នាំ2017អាយដាមមុតខៀវអនុប្រធានក្រុមការងារគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកចំការលើតំណាងដល់ខ្ពង់ខ្ពស់អាយដាមហ៊ុនម៉ាណិតសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជននិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកចំការលើបានរៀបចំប្រារព្ធពិធីខួបអនុស្សាវរីយ៍លើកទី39ថ្ងៃបង្កើតរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជា2ធ្នូ1978 2ធ្នូ2017ដោយមានការចូលរួមពីថ្នាក់ដឹកនាំគណៈបកប្រជាជនស្រុកនិងសមាជិកសមាជិកាចូលរួមសរុប186នាក់លោកក្លោតចន្ទាប្រធានគណៈបកប្រជាជនស្រុកចំការលើបានអានសន្ទរកថារបស់សម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាដោយបានលើកឡើងថាស្មារតី2ធ្នូនិងស្មារតី7មករានៅតែបានចារឹកជាប់ក្នុងក្រអៅបេះដូងរបស់ប្រជាជនគ្រប់រូបនឹងបានក្លាយទៅជាកម្លាំងសាមគ្គីដ៏ធំធេងក្នុងការបង្កើតឡើងនៅសមិទ្ធផលនានាគ្រប់វិស័យសម្រាប់សង្គមបច្ចុប្បន្នអាចារ្យដាមមុតខៀវបានលើកឡើងដែរថាពីមួយឆ្នាំទៅមួយឆ្នាំក្រោមពន្លឺនៃសន្តិភាពសេរីភាពប្រទេសកម្ពុជាយើងមានការអភិវឌ្ឍលើគ្រប់វិស័យរយៈពេល39ឆ្នាំកន្លងមកនេះក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានជំនះរាល់ការលំបាកឥតគណនាធ្វើឲ្យប្រទេសជាតិសម្រេចបាននូវសមិទ្ធផលធំធំនិងសំខាន់សំខាន់ជាប្រវត្តិសាស្ត្រដែលមិនអាចកាត់ថ្លៃបានដូចជាផ្លូវស្ពានថ្មឆ្លងទន្លេមេគង្គជាច្រើនកន្លែងសាលារៀនវត្តអារាមមន្ទីរពេទ្យនិងភាពរីចម្រើននៃជីវភាពប្រជាពលរដ្ឋដូច្នេះយើងទាំងអស់គ្នាត្រូវតែបន្តជួយថែរក្សាសន្តិភាពសុវត្ថិភាពនិងគាំទ្រនៅការអភិវឌ្ឍឲ្យរឹតតែរីកចម្រើនបន្តទៀត។